ទស្សនវិជ្ជាបើតាមការជំរាបជូនពីក្រសួងធនធានទឹកយើងឃើញថាបញ្ហាអាកាសធាតុនៅក្នុងប្រទេសកម្ពុជានេះគឺមិនទាន់ធូរស្រាលនៅឡើយនោះទេពីថ្ងៃទី14នេះរហូតដល់ថ្ងៃទី20ចំនួនទឹកភ្លៀងអាចនឹងបន្តកើតមានឡើងនៅតាមតំបន់មួយចំនួនទៀតនៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងនោះភ្លៀងក៏នឹងបន្តធ្លាក់ ដោយរងនៅសម្ពាធទាបនឹងខ្យល់ព្យុះដែលរំពឹងនឹងមកដល់ប្រទេសកម្ពុជានៅចុងសប្តាហ៍នេះបន្ថែមទៀតហើយស្ថានភាពនេះគឺនឹងបង្កឲ្យមានភ្លៀងធ្លាក់រាយប៉ាយនៅទូទាំងប្រទេសចំណែកខេត្តភាគពាយ័រប្រទេសត្រូវបានព្យាករថាមានភ្លៀងធ្លាក់ច្រើនដែលនឹងបង្កឲ្យមាននៅចំនួនទឹកភ្លៀងឯកឧត្តមច័ន្ទយុធារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមបានអំពាវនាវឲ្យប្រជាពលរដ្ឋបង្កើននូវការប្រុង
ភាគខាងជើងនៃប្រទេសកម្ពុជាដើម្បីឲ្យកាន់តែជ្រាបច្បាស់សូមស្ដាប់នៅប្រសាសន៍របស់អាយដាមច័ន្ទយុធាបន្ថែមទៀតដោយតទៅយោងទៅតាមការព្យាករណ៍ក៏ដូចជាការជួលដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូយមហើយទន្ទឹមនឹងនឹងយើងក៏បានធ្វើការតាមដានជាបន្តបន្ទាប់អំពីការវិវត្តប្រែប្រួលនៃស្ថានភាពអាកាសធាតុយើងឃើញថាឥឡូវនេះ ព្យុះមួយដែលបានធ្វើដំណើរកាត់កោះហៃណាមឥឡូវបានទៅដល់ឆ្នេរតំបន់ឆ្នេរប្រទេសវៀតណាមភាគខាងជើងទៅហើយមានឥទ្ធិពលតិចតួចនៅលើកម្ពុជាប៉ុន្តែអ្វីដែលយើងមានការព្រួយបារម្ភគឺព្យុះថ្មីមួយទៀតដែលនឹងកើតឡើងហើយមានឥទ្ធិពលយោងទៅតាមការព្យាករណ៍នៅក្នុងកំឡុងថ្ងៃទី17ព្យុះនេះនឹងធ្វើដំណើរមកដល់ ក្រោយពេលវាកាត់ហើយវាធ្វើដំណើរមកដល់តំបន់ឆ្នេរប្រទេសវៀតណាមភាគកណ្ដាលហើយនឹងបន្តដំណើរកាត់ចំធ្វើដំណើរហើយនឹងបន្តដំណើរមកដល់ខេត្តមណ្ឌលគិរីរបស់យើងតែម្ដងហើយយើងពិនិត្យទៅលើកន្លងរបស់វាក្រោយពេលមកដល់ឆ្នេរប្រទេសវៀតណាមវាចូលមកដល់ខេត្តរតនគិរីសំទុះមិនខេត្តមណ្ឌលគិរីទេខេត្តរតនគិរីហើយធ្វើដំណើរទៅសៀនឹងជួរភ្នំដងរែក នឹងធ្លាក់មកតំបន់ចុងក្រោយគឺនឹងបញ្ចប់នៅតំបន់ទំនាបកណ្ដាលភាគពីយ៉ប់របស់យើងនេះគឺជាការព្រួយបារម្ភរបស់យើងហើយយើងកំពុងតែធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់អំពីការវិវត្តបាទនេះថាការប្រែប្រួលអំពីឥទ្ធិពលរបស់វាកម្លាំងរបស់វាជាមួយនឹងដំណើររបស់វាដូច្នេះគឺយើងនៅតែទាមទារការប្រុងប្រយ័ត្នជាប់ជានិច្ចហើយបើយើងមើលទៅ កន្លងគឺយើងមានការប្រួយបារម្ភប៉ុន្តែក្នុងនេះក៏មានចំណុចមួយដែលយើងកំពុងតែធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់ដែរយើងដឹងថានៅត្រង់ព្រំប្រទល់កម្ពុជាវៀតណាមត្រង់ជួរព្រំប្រទល់វៀតណាមក្នុងខេត្តរតនគិរីនិងមណ្ឌលគិរីគឺមានជួរភ្នំមួយខ្ពស់នៅខាងវៀតណាមគឺជួរភ្នំត្រៀងសឹងដូច្នេះប្រសិនបើភ្ជួរនេះឡើងមកទៅតាមកន្លងដូចដែលយើងបានព្យាករណ៍ហើយបើសិនជាប៉ះជួរភ្នំដែលខ្ពស់ គឺវាអាចបែកនោះគឺជាបានន័យថាគឺជាសំណាងមួយរបស់យើងឬក៏ជាកត្តាវិជ្ជមានមួយសម្រាប់កម្ពុជាយើងកាលណាវាបែកខ្យល់ក៏ខ្សោយភ្លៀងក៏អាចខ្សោយទៅតាមនឹងបាទប៉ុន្តែបើសិនវាចូលចំច្រឡងដែលកន្លែងទៀតនោះគឺអាចនឹងនាំទៅភ្លៀងមកបន្ថែមទៀត